គោរពជំរាបសួរប្រិយមិត្តទូរទស្សនិកជនដែលកំពុងតាមដានទស្សនាកម្មវិធីផ្សាយរបស់ស្ថានីយ៍ទូរទស្សន៍ជាតិត្បូងឃ្មុំជាទីគោរពកណ្ដាលនេះខ្ញុំបានរិទ្ធអរុណាទីសូមជូនព័ត៌មានអន្តរជាតិសម្រាប់ព័ត៌មានអន្តរជាតិដំបូងគេនេះគឺមីស៊ីលប្រឆាំងយន្តហោះមួយបានធ្លាក់ក្បែររដ្ឋធានីស៊ីប្រាអឺតក្រុមមីស៊ីលប្រឆាំងនឹងយន្តហោះមួយដែលប្រហែលជាវង្វេងខុសទិសបន្ទាប់ពីត្រូវបានបាញ់តប់នឹងយន្តហោះអ៊ីស្រាអែលរំលងប្រទេសស៊ីរីបានធ្លាក់នៅភាគខាងជើងរដ្ឋធានីស៊ីប្រាអឺតកាលពីព្រឹកថ្ងៃច័ន្ទបង្កឲ្យមានអគ្គីភ័យនៅលើភ្នំនេះបើតាមមន្ត្រីស៊ីប្រាអឺតប្រទេសក្រិចនិងទួគីប្រាប់អ្នកភូមិក្នុងតំបន់បានប្រាប់ថាពួកគេបានឃើញអណ្ដាតភ្លើងដែលកើតឡើងបន្ទាប់ពីការផ្ទុះមួយចំនួនជាបន្តបន្ទាប់ភ្លាមៗនោះនៅម៉ោង 7:00 រំលងអាធ្រាត្រទីកន្លែងដែលវត្ថុនោះធ្លាក់គឺស្ថិតក្នុងតំបន់ដែលគ្រប់គ្រងដោយកងទ័ពទូគីចាប់តាំងពីឆ្នាំប្រតិបត្តិការយោធាឆ្នាំ1974មន្ត្រីស៊ីប្រាទូគីបានបញ្ជាក់ថាការផ្ទុះបានកើតឡើងជិតភូមិមួយនៅចង្កេះភ្នំមិនច្រើនជាង10គីឡូម៉ែត្រតាមខ្សែបណ្ដោយក្នុងតំបន់នីកូសៀដោយបង្កជាអគ្គីភ័យនៅលើភ្នំដែលត្រូវបានពន្លត់ភ្លាមៗឧបតវហេតុនោះគឺមានការជាប់ទាក់ទងនឹងប្រតិបត្តិការយោធាក្នុងតំបន់មជ្ឈមបូព៌ានេះបើតាមសម្ដីមេបញ្ជាការយោធាស៊ីប្រាតទូគីដោយមិនមានផ្ដល់ព័ត៌មានលម្អិតដោយសារតែការស៊ើបអង្កេតកំពុងដំណើរការអ្នកនាំពាក្យរដ្ឋាភិបាលស៊ីប្រាតបានប្រាប់ថាឧបតវហេតុនេះគឺជាការក្រើនរំលឹកពីស្ថានភាពផុយស្រួយនៅក្នុងតំបន់នោះហើយសង្ឃឹមថាវានៅតែជាឧបតវហេតុដែលដាច់ឆ្ងាយមួយប៉ុណ្ណោះទីតាំងដែលវត្ថុនោះធ្លាក់ចុះគឺត្រូវបានហុំព័ទ្ធដោយអ្នកជំនាញកងទ័ពទូគីដែលបានមកដល់ពីទីក្រុងអង្ការ៉ាដោយបានចាប់ដើមពីនិតមើលទីតាំងផ្ទុះដែលបានបណ្ដាលឲ្យមានការដាច់ចរាចរណ៍ព័ត៌មាននេះបើតាមការផ្សាយរបស់ស៊ីនហួរកាលពីថ្ងៃពុធនាវិក14នាក់បានស្លាប់ក្នុងអគ្គីភ័យឆាបឆេះនាវាមួយទឹកប្រទេសរុស្ស៊ីកម្មករដាល់សមុទ្រជនជាតិរុស្ស៊ីចំនួន14នាក់បានស្លាប់បាត់បង់ជីវិតក្នុងអគ្គីភ័យលើនាវាស្រាវជ្រាវមួយទឹកជ្រៅមួយគ្រឿងនេះបើតាមក្រសួងការពារប្រទេសរុស្ស៊ីប្រាប់នៅថ្ងៃអង្គារនៅចំពេលការផ្សាយរបស់បណ្ដាញព័ត៌មានក្នុងស្រុកថានាវានោះគឺជានាវាមួយទឹកខ្នាតតូចប្រើប្រាស់ថាមពលនុយក្លេអ៊ែរដ៏សម្ងាត់មួយគ្រឿងមន្ត្រីរុស្ស៊ីបានផ្ដល់ព័ត៌មានតិចតួចណាស់អំពីនាវាឬក៏ស្ថានភាពនៃឧបតវហេតុនោះប៉ុន្តែវត្តមាននៃមន្ត្រីជាន់ខ្ពស់ជាច្រើននៅលើនាវានោះអាចបញ្ជាក់ថាវាមិនមែនគ្រាន់តែជាភារកិច្ចដ៏សាមញ្ញមួយនោះទេក្រសួងការពារជាតិបានប្រាប់ថានាវិកទាំង14នាក់បានស្លាប់កាលពីថ្ងៃច័ន្ទដោយសារតែស្រូបផ្សែងពុលបន្ទាប់ពីអគ្គីភ័យមួយបានឆាបឆេះលើនាវាមួយទឹកសមុទ្រជ្រៅផ្នែកស្រាវជ្រាវវិទ្យាសាស្ត្រដោយសិក្សាពីទីតាំងនៃបាតសមុទ្រក្នុងដែនទឹករុស្ស៊ីនាចុងភាគខាងជើងប្រទេសទោះជាយ៉ាងណាក៏កាសែត Novaya Gazeta បានដកស្រង់សម្ដីពីប្រភពព័ត៌មានថាគ្រោះថ្នាក់នេះកើតឡើងលើនាវាមួយទឹកខ្នាតតូចប្រើថាមពលនុយក្លេអ៊ែរ AS-12 ដែលមានសមត្ថភាពមួយក្នុងទឹកជម្រៅជ្រៅខ្លាំងហើយបើតាមអាជ្ញាធរវត្ថុសកម្មប្រទេស Northwest ប្រាប់កាសែត AFP ថាប្រទេសរុស្ស៊ីបានជួលដំណឹងពីការផ្ទុះអ៊ូស្មានលើនាវាមួយទឹកនោះដែលជាការអះអាងមួយបដិសេធយ៉ាងឆាប់រហ័សដោយរដ្ឋធានីមូស្គូនៅក្នុងឆ្នាំ2011នាវាមួយទឹកនុយក្លេអ៊ែរធំបំផុតមួយរបស់រុស្ស៊ីបានឆេះខណៈកំពុងជួសជុលនៅកំពង់ផែនៅតំបន់មូម៉ានស្ភាគខាងជើងក្រោយមកមានសេចក្តីរាយការណ៍មកថានាវាមួយទឹកនោះត្រូវបានបំពាក់អាវុធមីស៊ីលនុយក្លេអ៊ែររយៈចម្ងាយឆ្ងាយនៅពេលវាបានឆេះនេះបើតាមការផ្សាយរបស់ Channel New Asia កាលពីថ្ងៃពុធប្រទេសឥណ្ឌូនេស៊ីក្រុមបញ្ជូនត្រឡប់នៅកុងតឺន័រសម្រាប់ចំនួន49ទៅកាន់អឺរ៉ុបនិងសហរដ្ឋអាមេរិកកុងតឺន័រដឹកជញ្ជូន10ជាងដែលពោពេញដោយសម្រាមនឹងត្រូវវល់ត្រឡប់ទៅកាន់ប្រទេសបារាំងនិងប្រទេសអភិវឌ្ឍន៍ដទៃទៀតនេះបើតាមប្រទេសឥណ្ឌូនេស៊ីប្រាប់ការពីថ្ងៃអង្គារគណៈបណ្ដាប្រទេសប្រជាជាតិអាស៊ីអាគ្នេយ៍ជំទាស់យ៉ាងខ្លាំងដែលបម្រើការជាទីលានចាក់សម្រាមអន្តរជាតិបែបនេះ
កុងតឺន័រចំនួន49គឺបានផ្ទុកពេញដោយការចម្រោះនៃសំរាមកាកសំណល់ថង់ប្លាស្ទិកនិងសម្ភារៈគ្រោះថ្នាក់នានាដោយបំពាននៃច្បាប់នៃការនាំចូលនេះបើយោងតាមមន្ត្រីគយប្រចាំការកបតាមកាកសំណល់ទាំងនោះគឺមកពីសហរដ្ឋអាមេរិកអូស្ត្រាលីបារាំងអាល្លឺម៉ង់និងទីក្រុងហុងកុងកាលពីខែមុនទីក្រុងចាកាតាបានបញ្ជូនត្រឡប់នៅកុងតឺន័រកាកសំណល់ចំនួន5ទៅកាន់សហរដ្ឋអាមេរិកដោយមានការចូលរួមជាមួយក្រុមនៃប្រជាជាតិអាស៊ីអាគ្នេយ៍ដែលមិនសប្បាយចិត្តអំពីការត្រូវបានប្រើប្រាស់ជាមូលដ្ឋានចាក់សំរាមពីបណ្ដាប្រទេសលោកខាងលិចការសម្រេចរបស់ប្រទេសចិនក្នុងឆ្នាំ2018ដើម្បីហាមឃាត់ការនាំចូលកាកសំណល់ផ្លាស្ទិកបរទេសបានធ្វើឲ្យមានការកែច្នៃឡើងវិញជាសកលជួបភាពវឹកវរដោយនាំឲ្យប្រទេសអភិវឌ្ឍទាំងនោះប្រឹងប្រែងរកទីកន្លែងដើម្បីបញ្ជូនចេញកាកសំណល់របស់ខ្លួនបរិមាណសម្រាមជាច្រើនចាប់តាំងពីពេលនោះមកត្រូវបានបញ្ជូនបន្តទៅអាស៊ីអាគ្នេយ៍កាលពីខែឧសភាប្រទេសម៉ាឡេស៊ីដែលជាប្រទេសជិតខាងបានបញ្ញាថានឹងបញ្ជូនកាកសំណល់ផ្លាស្ទិករាប់រយតោនត្រឡប់ទៅវិញទន្ទឹមនឹងនេះដែរប្រទេសហ្វីលីពីនបានបញ្ជូនត្រឡប់វិញនៅកុងតឺន័រចំនួន69គ្រឿងទៅប្រទេសកាណាដាវិញកាលពីខែមុនដោយបញ្ចប់ចំនួនការទូតរវាងប្រទេសទាំងពីរផ្លាស្ទិកប្រហែល300លានតោនត្រូវបានផលិតជារៀងរាល់ឆ្នាំនេះបើយោងតាមមូលនិធិសត្វព្រៃពិភពលោកហៅកាត់ WWF ដែលសម្រាប់ភាគច្រើនត្រូវបានបញ្ចប់ដោយកប់ក្នុងដីឬក៏បំពុលទឹកសមុទ្រហើយបានក្លាយទៅជាវិបត្តិអន្តរជាតិដែលកំពុងកើនឡើងនេះបើតាមការផ្សាយរបស់ Channel New Asia កាលពីថ្ងៃពុធ